ដើម្បីចូលរួមលើកកម្ពស់ទៅវិស័យអប់រំនៅកម្ពុជាក្នុងការបង្កើតធនធានមនុស្សអភិវឌ្ឍប្រទេសជាតិឃើញថាសាលារៀនសហគមន៍21សាខាព្រែកអ ੰਜ ាយបានផ្ដើមដំណើរការនៅក្នុងការសម្ពោធដាក់ឲ្យដំណើរការទទួលសិស្សដុសើនេះឱកាសបើកសាលារៀនសហគមន៍21សាខាព្រែកអ ੰਜ ាយស្រុកមុខកម្ពុជាខេត្តកណ្ដាលអង្គញាប៉ិចប៉ូលឡែនអគ្គនាយកក្រុមហ៊ុន Weslain Education Group បានមានប្រសាសន៍ថាការបើកសាលារៀនមិនមែនត្រឹមតែរកប្រាក់ចំណេញជាគោលនោះទេ គឺដើម្បីផលិតทุนធានមនុស្សប្រកបដោយគុណភាពខ្ពស់ក្នុងការចូលរួមអភិវឌ្ឍសេដ្ឋកិច្ចជាតិផងដែរជាក់ស្ដែងកาបាសាលារៀនសហគមន៍21នេះគឺដើម្បីចូលរួមលើកកម្ពស់សេដ្ឋកិច្ចនៅក្នុងសហគមន៍ឲ្យកាន់តែប្រសើរឡើងថែមទៀតព្រោះថាសាលាក្រៅពីមានគណៈកម្មាធិការសិក្សាតាមกระทรวงអប់រំយុវជននិងកីឡាសាលារៀនសហគមន៍21នេះក៏មានបញ្ចូលក្នុងគណៈកម្មាធិការសិក្សាតាមបែបទំនើបដូចជាគណៈកម្មាធិការសិក្សាតាមបំណិនជីវិតសតវត្សទី21ដែលនឹងជួយឲ្យសិស្សសានុសិស្សចេះជំនាញ ជិះសហការជិះធ្វើការជាក្រុមជិះជំនាញបច្ចេកទេសវិជានិងចំណេះកុំព្យូទ័រជាដើមអង្គការប៉ិចបូឡែនបានលើកឡើងទៀតថាសាលាក៏បានបញ្ចូលកម្មវិធីសិក្សាទំលាប់ល្អទាំង7របស់បុគ្គលឆ្នាំមកពីសហរដ្ឋអាមេរិកដែលជួយអប់រំផ្នែកកំណត់សិស្សឲ្យមានអត្តចរិតល្អនិងកម្មវិធីសិក្សាចំណេះដឹងរារាំងវត្ថុមកពីប្រទេសសង្ហបុរីសម្រាប់បង្រៀនឲ្យសិស្សចេះប្រោរប្រាសធតិការបានល្អជិះផុតពីសិភារ្យនិយមជិះវិនិយោគនិងជិះសរសំសំចៃ ជាមុខគ្នានេះផងដែរលោកស្រីដិបអេអភិបាលរងស្រុកមុខកំពូលបានអបអរសាទរនៅកំពូលបានរៀបចំຈັດតុកសាលារៀនសហគមន៍21នេះមានសារៈសំខាន់ណាស់ក្នុងការអភិវឌ្ឍធនធានមនុស្សនិងកាត់បន្ថយភាពក្រីក្រលោកស្រីក៏បានជំរុញឲ្យមេដាវេដាយកចិត្តទុកដាក់បណ្ដមណ្ដាលដល់បុត្រធីតារបស់ខ្លួននៅบ้านល្អព្រោះថាពួកគេគឺជាធនធានដ៏មានសារៈសំខាន់សម្រាប់អភិវឌ្ឍប្រទេសជាតិទៅថ្ងៃអនាគត